បើកក្បាលវីដេអូជាមួយនឹងដំណើរដើរទៅរកកន្លែងញ៉ាំបាយនៅទីនេះគេហៅតែឆ្នេរព្រែកត្រែងខានមកយូរឥឡូវគេអាប់ដេតមានកញ្ចុះទៀតលយហ្មងបើទេសភាពវិញបាច់និយាយមើលខ្លួនឯងលយមិនលយធំអស់ហើយ Oh my god wow កញ្ចុះនៅហ្នឹងបើមានសង្សារដឹកទៅដឹងតែអែមហ្មង nice ប្រាប់គេថាដើរមកញ៉ាំបាយតែមើលដៃហើយទង្វើមិនបាច់និយាយតើណានៃនោះឆ្កុយហើយនេះគឺជាអ្នកជំនាញអាំងសាច់របស់យើងអាំងសាច់គោ2គីឡូញ៉ាំគ្នាចង់20នាក់ធំណាយើងញ៉ាំបាយអង្ករស្រូវសាលីរសជាតិកម្ពុជាឡៃនៅឆ្នេរព្រែកត្រែងដាក់ជាមួយនឹងសាច់គោសែងភ្លើងហុយនិយាយពីថាជាតិហើយយើងធ្វើការថតរូបជុំគ្នាមួយ teamwork ហ្នឹងថ្ងៃហ្នឹងកម្មវិធី last day my brother Oh my god English ហើយវីដេអូនេះគ្មានអីជាគុណតម្លៃទេអ្វីដែលជាគុណតម្លៃនោះគឺចង់និយាយថាមកកុំទិញតែប៊ីយ៉ាច្រើនពេកទិញគ្រឿងក្លែមទិញសាច់ទិញអីមកផងប្រយ័ត្នអត់អីញ៉ាំមើលតែចំណុចនេះទៅដឹងហើយគ្នាមកវងកាន់តែប៊ីយ៉ាតែអត់មានគ្រឿងក្លែមចប់ហើយ